ឆ្នាំងយើងទូចទេយើងបើកឲ្យភ្លើងវាលិចឆ្នាំងដែលហួសពីកម្រិតធន់របស់កញ្ចក់ធ្វើឲ្យកញ្ចក់ហ្នឹងវាផ្ទុះគ្រាន់តែធ្វើតាមដែលរោងចក្រកំណត់ឲ្យគឺជាការស្រេចនេះជាចង្ក្រានដែលមានកញ្ចក់ធន់កម្ដៅនៅខាងលើធន់កម្ដៅប៉ុន្តែបើសិនជាបងប្អូនយករបាំងអ្វីមួយមកបាំងពីលើថែមធ្វើកម្ដៅហ្នឹងឲ្យកើនវាកើនខ្លាំងដែលហួសពីកម្រិតធន់របស់ កញ្ចក់ធ្វើឲ្យកញ្ចក់ហ្នឹងវាផ្ទុះកញ្ចក់លើផ្ទុះដូចជាគ្មានវិធីសាស្ត្រអីដែលជួយឲ្យមិនបោចទេគឺគ្រាន់តែធ្វើតាមដែលរោងចក្រកំណត់ឲ្យគឺជាការស្រេចកុំបន្ថែមហើយនឹងកុំមានរបស់ធ្ងន់ធ្លាក់លើការប្រើប្រាស់ចង្កានភេទកញ្ចក់នេះឲ្យល្អគឺទី1កុំមានអីបាំងបន្ថែមទី2កុំប្រើឆ្នាំងធំពេកនិងធ្លាក់អត់ឲ្យធ្ងន់លើធ្វើឲ្យកញ្ចក់ទ្រាំមិនបានចំពោះការសន្សំចៃធម្មពលហ្គាសហ្នឹងគឺយើងបើកុំ ឲ្យអស់ពេកបើកតែល្មមដែលយើងតម្រូវការរបស់យើងបានហើយនឹងគឺជាការសន្សំចៃឧទាហរណ៍ឆ្នាំងយើងទូចទេយើងបើកឲ្យភ្លើងវាលិចឆ្នាំងវាខាតហ្គាសបាទដើម្បីថែទាំឲ្យចង្ក្រានយើងប្រើបានយូរបងប្អូននៅពេលដែលចប់ការងារឬពេលល្ងាចប្រើប្រាស់វាបងប្អូនសម្អាតដោយយើងដកម្របនេះមកជូតគឺសម្អាតជារៀងរាល់ថ្ងៃហើយអានេះនៅពេលដែលវាត្រជាក់ហើយយើងអាចសម្អាតវាបានដែរដើម្បីកុំឲ្យវាមានកម្ទេចកម្ទីចូលក្នុងហ្នឹងណា ចំពោះអាដុំមូលនេះក៏យើងសម្អាតដែរដើម្បីកុំឲ្យយូរទៅវាមានកម្ទេចកម្ទីចូលបើអាចរាល់ថ្ងៃរឹតតែល្អឬក៏2 3ថ្ងៃម្ដងក៏បានដែរបាទ រីណៃលេខ1នៅជប៉ុន។